ឈុតធំទៀតហើយប្រិយមិត្តឈុតធំទៀតហើយទំនិញខូចគុណភាពនិងទំនិញហាមឃាត់ជិត9000គីឡូក្រាមត្រូវបានមន្ត្រីជំនាញចាប់បាន បាទប្រិយមិត្តគ្រាន់តែលើសសពរព័ត៌មាននេះគឺអេដមីនឡើងព្រឺសម្បោរតែម្ដងពេលព្រោះមិនដឹងថាតើក្រមទុច្ចរិតទាំងនេះបានដឹកក៏ដូចជាចរាចរណ៍ទំនេញខូចគុណភាពនិងហាមឃាត់នេះប៉ុន្មានជើងរួចមកខៃទេដែលចូលមកទឹកដីកម្ពុជាហើយចរាចរលុះនៅលើទីតាំងក៏ដូចជាតាមផ្សារឲ្យប្រជាពលរដ្ឋកម្ពុជាបរិភោគនិងទទទួលតើវានឹងប៉ះពាល់ដល់សុខភាពរបស់ពួកគាត់បែបណាទៅនៅថ្ងៃអនាគត តាមមុលហេតអ្វីបានជាឡានដឹកទំនិញមួយនេះអាចឆ្លងផុតព្រំដែនបានហើយឈៀងចូលមកដល់ទឹកដីកម្ពុជាដោយយើងដឹងថានៅតាមព្រំដែនក៏ដូចជាតាមផ្លូវផ្សេងផ្សេងមានសមត្ថកិច្ចជ្រោងច្រាំងក៏ប៉ុន្តែបែបជាអាចនាំចូលមកលើទឹកដីកម្ពុជាម្ដងជា២ដងហើយក៏ត្រូវបានសមត្ថកិច្ចចាប់ជាច្រើនដល់ផងដែរបាទដូច្នេះសូមលោកអ្នកចូលរួមតាមដានស្ដាប់នៅព័ត៌មានលម្អិតជាមួយនឹងអេ ඩ් មីនទាំងអស់នេះទំនិញគុណភាពនិងទំនិញហាមឃាត់ក្នុងនោះមានគ្រឿងសំរាម នឹងសាច់ចង្កាក់ចំនួន8511គីឡូក្រាមដែលរិបអស់បានកាលពីថ្ងៃទី26ខែសីហាឆ្នាំ2023ត្រូវបានកម្លាំងជំនាញសាខាការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្រ្កាបការខ្លាញ់បម្លំហៅកាត់ថាខេត្តកៅបបានសហគមន៍ជាមួយនឹងនយោបាយឋាន សពនកម្មគួយនឹងរដ្ឋកោកម្ពុជាខេត្តតាកែវបានចាប់បាននឹងដុតកំទេចចោលកាលពីថ្ងៃទី27ខែសីហាឆ្នាំ2023នៅទីតាំងដីឡូមួយកន្លែងស្ថិតនៅភូមិព្រៃមុខឃុំស្រែរនងស្រុកត្រាំកောက်ខេត្តតាកែវនេះបើតាមការបញ្ជាក់នៅលើទំព័រ Facebook ផ្លូវការរបស់អគ្គស្នងការដ្ឋានការដ្ឋានការពិនអ្នកប្រយុទ្ធកិច្ចការប្រគួតប្រជែងនិងបង្ក្រាបការខ្លាញ់បំលំក៏បប គូបញ្ជាក់ថាយោងតាមការប្រកាសអន្តរក្រសួងស្ដីពីកិច្ចសហការរវាងអគ្គនាយកដ្ឋានគយនិងរដ្ឋតកកម្ពុជានិងអគ្គនាយកដ្ឋានរដ្ឋតកកម្ពុជាត្រួតពិនិត្យដំណែងនិរាហន្តអរហន្តនិងបង្រ្កាបការក្លែងបន្លំដែលបច្ចុប្បន្នត្រូវបានផ្លាស់ប្តូរឈ្មោះមកជាអគ្គនាយកដ្ឋានការពីអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្រ្កាបការក្លែងបន្លំក៏បប មន្ត្រីជំនាញទាំងពីស្ថាប័នតែងតែសហការគ្នាក្នុងការបង្រក្រាបទុបស្កាត់ហាមឃាត់នៅទម្រង់ដែលគ្មានគុណភាពសុវត្ថិភាពនិងមិនអនុញ្ញាតតាមបົດបัឆ័តដើម្បីការពីនៅសុខុមាលភាពនិងផលប្រយោជន៍ដល់ប្រជាពលរដ្ឋដែលជាអ្នកប្រើប្រាស់